ខ្ញុំជឿថាបងប្អូនស្គាល់បុគ្គលពីររូបនេះទី1គឺលោក Robert Kiyosaki ទី2គឺលោក Donald Trump ពួកគាត់ទាំងពីររូបបានសហការសរសេរនៅសៀវភៅចំណងជើងថា Midas Touch ដែលគាត់បានលើកឡើងអំពីមូលហេតុអីបានជាសហគ្រិនមួយចំនួនតូចជោគជ័យរីកចម្រើនហើយភាគច្រើនពិបាកនៅក្នុងការទទួលបានភាពរីកចម្រើនជោគជ័យនៅក្នុងក្រុមហ៊ុនជីវកម្មហើយគាត់បានលើកឡើងនៅមេរៀនសំខាន់សំខាន់ដែលគាត់បានយកម្រាមដៃ5ធ្វើជាសញ្ញាសម្គាល់នៅក្នុងការសិក្សារៀនសូត្រអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាបុគ្គលដែលជោគជ័យក្នុងភាពជាអ្នកគ្រប់គ្រងអាជីវកម្មដែលយើងហៅថាសហគ្រិនជោគជ័យតាមម្រាមដៃទាំង5មានអ្វីខ្លះទី1មេដៃដែលគាត់តំណាងឲ្យពាក្យថា strength of character បាទភាពខ្លាំងនៃអត្តចរិតភាពខ្លាំងនៃអកប្បកិរិយាសំណួរសួរថានៅពេលដែលយើងជួបបញ្ហាជួបវិបត្តិតើយើងជាមនុស្សប្រភេទណាយើងឆាប់ភ័យយើងឆាប់ថប់ slot ឬក៏យើងជាបុគ្គលម្នាក់ដែលមានភាពរឹងមាំជឿជាក់លើខ្លួនឯងជឿជាក់លើក្រុមការងាររួចហើយយើងទុកចិត្តគ្នាទៅវិញទៅមកយើងសហការគ្នាដើម្បីយើងឆ្លងកាត់នៅឧបសគ្គឆ្លងកាត់នៅបញ្ហាទី2គឺចង្អុលដៃតំណាងឲ្យពាក្យជាភាសាអង់គ្លេសគឺ focus focus គឺការផ្ដោតអារម្មណ៍គឺយើងត្រូវមានទំលាប់ត្រូវមានយុទ្ធសាស្ត្រត្រូវមានចិត្តសាស្ត្រនៅក្នុងការផ្ដោតអារម្មណ៍ផ្ដោតស្មារតីផ្ដោតនៅកម្លាំងចិត្តរបស់យើងផ្ដោតនៅកម្លាំងធម៌ពលរាងកាយរបស់យើងដើម្បីអនុវត្តការងារដែលយើងដាក់នៅក្នុងក្រុមអាជីវកម្មរបស់យើងពីពេលទៅពេលទោះបីនៅក្នុងស្ថានភាពណាក៏ដោយទី3បាទទី3គឺតំណាងឲ្យម្រាមដៃកណ្ដាលគឺសម្គាល់ទៅលើអ្វីមួយដែលយើងហៅថាស្លាកយីហោឬក៏ភាសាអង់គ្លេសយើងហៅថា branding បាទ branding គឺជាចំណែកមួយដែលសំខាន់នៅក្នុងក្រុមហ៊ុនអាជីវកម្មដោយសារតែ branding ស្លាកយីហោធ្វើឲ្យមនុស្សជឿជាក់ទុកចិត្តលើយើងធ្វើអាជីវកម្មជាមួយយើងទិញផលិតផលយើងទិញសេវាកម្មយើងនៅពេលដែលគេឮក្រុមហ៊ុនរបស់យើងតើគេនឹកឃើញដល់អីមួយគេមានអារម្មណ៍បែបណាបាទគេមានទស្សនៈបែបណាចំពោះឈ្មោះយើងក្រុមហ៊ុនយើងសកម្មភាពដែលយើងធ្វើកិត្តិយសគេឈ្មោះរបស់យើងកន្លងមក branding មិនមែនត្រឹមតែស្លាក logo ឬក៏អីនោះទេគឺអ្វីមួយដែលបានចាក់ដោតចូលទៅក្នុងបេះដូងចូលទៅក្នុងការចងចាំរបស់មនុស្សចូលទៅក្នុងសតិអារម្មណ៍របស់មនុស្សម្រាមទី4គឺនាងដៃនាងដៃតំណាងឲ្យ relationship ការទំនាក់ទំនងអញ្ចឹងនៅក្នុងកលៈសៈណាក៏ដោយតើយើងនៅបន្តនៅក្នុងការតំណាក់តំណងគ្នានៅបន្តនៅក្នុងការប្រស័យតាក់ទងគ្នាទាំងនៅក្នុងក្រុមការងារទាំងនៅក្នុងចំណោមបងប្អូនយើងដែលគាត់ជាអតិជននៅក្នុងចំណោមបងប្អូនយើងដែលគាត់អនាគតទៅអាចក្លាយជាអតិជនរបស់យើងម្រាមដៃទី5គឺកូនដៃតើកូនដៃមានន័យថាម៉េចនៅទីនេះអ្វីដែលគាត់បានលើកឡើង little things that count មានន័យថាពេលខ្លះកិច្ចការតូចតូចមួយចំនួននៅពេលដែលយើងធ្វើទៅយើងទទួលបាននៅលទ្ធផលដ៏ដុំកំភួនសម្រាប់ខ្ញុំបាទកិច្ចការតូចតូចដែលខ្ញុំធ្វើទៅទទួលបាននៅលទ្ធផលល្អបាទ little thing that count គឺសមាធិលំហាត់ប្រាណដើម្បីថែទាំសុខភាពផ្លូវកាយសុខភាពផ្លូវអារម្មណ៍សុខភាពផ្លូវចិត្តសុខភាពផ្លូវផ្នែកមនសិការរបស់យើងយើងនៅ stay strongហើយយើងនៅមានធម៌ពលយើងនៅមានសុខភាពល្អយើងនៅមានក្តីសង្ឃឹមយើងនៅមានការជំរុញលើទឹកចិត្តព្រោះហើយយើងធ្វើកិច្ចការមួយចំនួនដើម្បីគ្រប់គ្រងគ្នាទៅវិញទៅមករឿងមួយដែលខ្ញុំកំពុងទៅធ្វើនៅពេលបច្ចុប្បន្នគឺខ្ញុំបានផ្ដល់ឱកាសសម្រាប់បងប្អូនយើងដែលគាត់មានបំណងនៅក្នុងការបន្តនៅក្នុងការជួយគ្រប់គ្រងគ្នាទៅវិញទៅមកជួយសហការគ្នាទៅវិញទៅមកដើម្បីផ្ដល់នៅឱកាសនៅក្នុងការបន្តរីចម្រើននៅក្នុងគណៈដែរអ្នកខ្លះគាត់យកអារម្មណ៍ភ័យខ្លាចមកដាក់ខ្លួននៅក្នុងកលាសាដែលយើងកំពុងតែជួបប្រទះអញ្ចឹងខ្ញុំបានរៀបចំនៅយន្តការមួយដើម្បីយើងបន្តនៅក្នុងការទទួលបានភាពរីចម្រើនឬអ្វីដែលខ្ញុំបានជួយបងប្អូនយើងខ្លះបន្តបន្តគឺគាត់នៅតែបន្តទទួលបាននូវប្រាក់ចំណូលសម្រាប់ក្រុមគ្រួសារសម្រាប់ក្រុមអាជីវកម្មរបស់គាត់អញ្ចឹងខ្ញុំនឹងបើកឱកាសសម្រាប់បងប្អូនយើងណាដែលមានបំណងនៅក្នុងការចូលរួមនៅក្នុងកម្មវិធីរបស់ខ្ញុំមួយដែលមានឈ្មោះថា onlineMastermind Group យើងសហការជួយគ្នាសិក្សារៀនសូត្របង្ហាត់បង្ហាញគ្នាទៅវិញទៅមកតាមរយៈការប្រើប្រាស់អនឡាញបាទរួចហើយយើងជួយគ្នាពង្រឹងស្មារតីផ្ដល់នៅយន្តសាស្ត្រថ្មីថ្មីដើម្បីយើងនៅបន្តរីកចម្រើនបន្តលូតលាស់បន្តមានចំណេះដឹងបន្តមានបទពិសោធន៍ថ្មីថ្មីហើយអ្វីដែលសំខាន់នៅក្នុងពេលនេះនោះគឺបន្តមានប្រាក់ចំណូលដើម្បីយើង
ฉลองพอดในดำเนินการมุ่ยได้มันสอบประกอบในขนมปริจันจักรกรรมเชียบ่อยเยอะก็โดยเชียร์ในขนมตุ๊กตาวิภพลมทั้งหมดเอาไว้ไว้ในปลอกได้ลางไว้มันเต็มดอกเต็มดอกหลายหลายยื่นเตรียมขลุ่นแบบเตรียมขลุ่นตีมุ้ยในขณะไปหนึ่งยังในแต่บรรทออสการของเพียบบรรทออในขนมการตัวบานเพียบลูกล้อหรือจำรานตัวบานในประจำนำตีปียังเตรียมขลุ่นในเปย์ได้ไว้ไว้และออกภาษายื่นมันเมียนเพียบตรุตรมภายในทบมันเมียนเพียบตรุตรมภายในสมาร์ตได้มันเมียนเพียบตรุตรมภายในพลอยจัดรู้หายยื่นตัวบานเอาไว้มูดได้ทำไมเอาไว้มูดได้ภาษาเอาไว้มูดได้ล้อให้ยื่นในแต่บรรทออหรือจำรานยิ่งเลยตัดใจบางบอลยื่นสวายยุลสวายเราออกกะดำไปจูรุ่มในขนมonline mastermind group จํานวนขึ้นบาทคําพิเศษให้ខ្ញុំเตรียมខ្លួនบ่าสรัจบัจដើម្បីជួយបងប្អូនយើងនឹងរីចម្រើនទាំងអស់គ្នាបាទនៅពេលនេះខ្ញុំបាទខំសិតអរគុណច្រើនជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនហើយខ្ញុំរងចាំជួបបងប្អូននៅក្នុងកម្មវិធី online mastermind group